បងប្អូនមិនតាន់យកកូនទេគេមកហូបអីអត់ស្រួល ប្របានហើយនេះអោឃើញ ញ៉ាំអត់ដាច់ទេតែឲ្យគាត់បៀមកុំឲ្យគាត់រករឿងញ៉ាំញ៉ាំ អូ ចាខាច់ ចាំ ញ៉ាំអត់ឈ្នះប្តីប្រពន្ធគាត់ ពុកម៉ែបងប្អូនថ្ងៃនេះពីនេះ TV បាទចេញម្នាក់35,000អញ្ចឹងណាទៅញ៉ាំអីនៅស្រុកកលែនពុកម៉ែបងប្អូនហើយនេះអាបយបាទកំពុងតែស្លៀកពាក់កៅឲ្យវាមានអីច្រើនទេអាបយខ្ញុំពាក់កៅឲ្យវាហើយមុំបានទៅក៏វាងាកងក់ងាកងក់អញ្ចឹងណាហើយនេះក៏យើងចាប់ផ្ដើមចេញទៅហើយនិយាយថាផ្លូវយើងទៅហ្នឹងគឺឆ្ងាយខ្លាំងមែនទែនហើយនេះអាបយនឹង TV នឹងប្រពន្ធខ្ញុំនិងខ្ញុំអីចឹងណាទាំងអស់គឺ4នាក់ទាំងអាបយអញ្ចឹងទៅហើយនេះយើងកាត់ដល់កន្លែងនេះបយដោយសារតែពិបាកពេកពុកម៉ែបងប្អូនព្រោះអីអាបយជិះម៉ូតូផងអីផងអញ្ចឹងយើងពិបាកថតអីដែរអញ្ចឹងណាខ្លាចគ្រោះថ្នាក់អីចឹងទៅឥឡូវនេះវាមកហ្នឹងគឺរពើពីរពើពើចង់យកនេះចង់យកនោះម៉ែវាលេងអីមិនបានតែឥឡូវមហូបក៏គេលើកឲ្យដែរនិយាយទៅនេះអត់ពីនេះគឺមកកាន់ឈិនពៀនម្ដងបងប្អូនវាប៉ះវាអីចឹងណាដើម្បីបានលេងហ្នឹងហើយទាញកាបូបគេតែអូពិបាកបងប្អូនអើយនេះមានកូនអញ្ចឹងយើងកុំតន់យកកូនចាំមានផ្ទះមានអីទុកវាមានអ្នកបរិយចាំយើងទុកអញ្ចឹងណាបងប្អូនទុកក្នុងផ្ទះឲ្យនៅមួយអ្នកបរិយអញ្ចឹងណាឥឡូវនេះក៏បុកយើងបងប្អូនបុកយើងក៏បុកចម្រុះអីចឹងណាហើយនេះក៏យើងចាប់ផ្ដើមរៀបឆ្នាំងរៀបចានដើម្បីញ៉ាំឲ្យមើលអាបយបងប្អូនអើយវាអណ្ដីអីឥឡូវនេះក៏យើងពិបាកដាក់ពេកអាហ្នឹងបងប្អូននេះថាអូនងើបអូនងើបផងអីហ្គេះក៏យើងពិបាកកេះឥឡូវនេះក៏យើងចាក់សាច់ចូលចាក់អីចូលអញ្ចឹងណាបងប្អូននេះថាចាក់ពងទាចូលដើម្បីវាចូលជាតិអីចឹងទៅព្រោះអីអាហ្នឹងសាច់អាំងអញ្ចឹងណាហើយនេះអាបយងាកងក់ងាកងយបងប្អូននិយាយថាវាចង់ញ៉ាំនេះចង់ញ៉ាំនោះឥឡូវនេះក៏ខ្ញុំឃ្លានពេកខ្ញុំដាក់បុកល្ហុងមួយម៉ាត់មុនគេបងប្អូនអើយយ៉ាទីជាតិសាហាវខ្ទិះពេញមាត់ខានហូបយូរផងមិនអីទៅមកពីភ្នំកលែនផងរៀងអស់កម្លាំងទៅវីនឹមមកមកបដ ாய் បងប្អូនអត់មាននិយាយច្រើនទេម្នាក់30000បាទឥឡូវនេះខ្ញុំញុកយកញុកយកនិយាយថា TV វិញប្របាននឹងអាបយណាបងប្អូនអើយនិយាយថាប្របាក់នឹងញ៉ាំប្របាននឹងអីហ្នឹងបងប្អូនដោយសារតែអាបយនឹងវាទាញ៉ាំនេះញ៉ាំនោះអញ្ចឹងក៏បើយើងមកឲ្យវាញ៉ាំទេវាយំអញ្ចឹងទៅតើយើងឲ្យញ៉ាំឲ្យវាញ៉ាំអញ្ចឹងបានវាអត់យំទេបងប្អូនឃើញកាន់តែសក់មួយអត់គេថាតើអញ្ចឹងបានអត់យំអត់អីទេឥឡូវ TV ដាក់ក្តាមមួយម៉ាត់ហើយជាតិថាក្តាមគេនៅឆ្ងាញ់នេះបងខ្ញុំបាទអង្គុយហ្នឹងអង្គុយខុសគេហ្មងអង្គុយចង់ហោងនឹងបញ្ញាប់ទៅណាទេហើយនេះក៏កាត់មកដល់ខ្ញុំផងបាទឥឡូវនេះកំពុងញ៉ាំបងប្អូនអើយថាឆ្ងាញ់ខ្លាំងមែនទែននេះនិយាយថាសាច់គោដាក់មួយម៉ាត់មួយម៉ាត់មួយខ្ទិះពេញមាត់ហ្មងហើយយើងខានញ៉ាំសាច់គោរៀងយូរដែរអីប្រូសុកទាប់តែឡើងភ្នំម្សិលម្សិលសាច់គោឡើង3 4គីឡូហើយហ្នឹងហើយបងប្អូនអើយនិយាយលេងទេហ្នឹងហើយឥឡូវយើងកុំនិយាយច្រើនញ៉ាំឲ្យមើលអាបយបយហ្នឹងរករឿងម៉ែវាថាមើលវាធ្វើបងប្អូននិយាយថាម៉ែវាញ៉ាំអីមិនបានទេផ្លុំសាច់ផងអីផងអញ្ចឹងទៅ ញ៉ាំអត់ដាច់ទេតែឲ្យគាត់បៀមកុំឲ្យគាត់រករឿងញ៉ាំញ៉ាំ អូ ចាខាច់ ចាំ ញ៉ាំអត់ឈ្នះប្តីប្រពន្ធគាត់ ហើយ TV ក៏មកបយយំនេះផ្លុំសាច់ផ្លុំអីឲ្យញ៉ាំខ្លាចញ៉ាំអត់ទាន់ខ្ញុំពីរនេះអញ្ចឹងណាបងប្អូនថាខ្ញុំនេះមិនដឹងអីសោះហើយថាខ្ញុំហ្នឹងខ្លាចញ៉ាំអស់ញ៉ាំអីអញ្ចឹង បងប្អូនមិនតាន់យកកូនទេគេមកហូបអីអត់ស្រួល ប្របានហើយនេះអោឃើញ TV និយាយចឹងថាបងប្អូនមិនទាន់យកកូនទេបាក់ណាស់ហើយចាំយើងមានអីសិនចាំយកហ្នឹងហើយអ្នកអ្នកក្រោយក្រោយអញ្ចឹងណានេះនិយាយថាវាដាក់តាមពីស្អីតស្អីទេអាបោញ៉ាំហ្នឹងហ៎ការ៉ុតផងហើយស្អីគេតកួនផងអីផងមើលលពើបងប្អូនម៉ែវាស្មើសាច់នោះច្បមើលមាត់ខ្លាចវាមានសាច់មានអីហើយវាដឹងត្រាប់បងប្អូននិយាយថាវាដឹងថាសាច់ហូបមិនចូលវាខ្ជាក់ចេញវិញហើយនេះក៏យើងទៅផ្ទះហើយ bye bye ជម្រាបលាបងប្អូន។